ឈីតាន់ផ្លាស់ប្ដូរជីវិតរបស់អ្នក។ បាទ យើងបន្តទៅកាន់រឿងមួយទៀត បាទ គឺអ៊ីឈីតានបានចែករង្វាន់ធំទឹកប្រាក់ចំនួន50លានរៀលជូនអតិថិជននៅខាងខេត្តកំពង់ស្ពឺឯណោះ។ បាទ បាទ អ៊ីឈីតានបានចែករង្វាន់ទឹកប្រាក់50លានរៀលដល់អតិថិជននៅខេត្តកំពង់ស្ពឺ។ អតិថិជនទី9មានសំណាងបានឈ្នះរង្វាន់ពីភេសជ្ជៈអ៊ីឈីតាន ស្ថិតនៅភូមិ បាទ ជ័យតាគួន ឃុំរកាកោះ ស្រុកគងពិសី ខេត្តកំពង់ស្ពឺ។ ជាមួយនឹងភាពត្រេកអរនិងមហាសំណាង លោកមិញបុលបាននិយាយប្រាប់ឲ្យដឹងថា លោកបានឈ្នះរង្វាន់នេះបន្ទាប់ពីអ្នកស្រីបាន បាទ សូមបន្ទោស បន្ទាប់ពីបានទទួលទានភេសជ្ជៈអ៊ីឈីតានកាលពីថ្ងៃទី17ខែកុម្ភៈឆ្នាំ2017កន្លងទៅ ខណៈដែលបានសម្រាប់ពីការងារក្នុងនាមជាគ្រូបង្រៀននៅសហគមន៍ បាទ ជ័យតាគួន។ ថ្លែងនៅក្នុងឱកាសប្រគល់រង្វាន់ទឹកប្រាក់ចំនួន50លានរៀលដល់អតិថិជនសំណាង អ្នកតំណាងក្រុមហ៊ុនអ៊ីឈីតានក៏បានបញ្ជាក់ផងដែរថា សម្រាប់ការផ្ដល់រង្វាន់ជូនអតិថិជនរបស់ភេសជ្ជៈអ៊ីឈីតាន គឺជាលើកទី9ហើយសម្រាប់អ្នកដែលមានសំណាងឈ្នះនៅរង្វាន់ធំ។ ជាមួយគ្នានេះ អ្នកតំណាងក្រុមហ៊ុនក៏បានបញ្ជាក់ជូនទៅកាន់អតិថិជនផងដែរថា ដោយសារតែបច្ចុប្បន្ននេះភេសជ្ជៈតែបៃតងអ៊ីឈីតានមានការពេញនិយម បានធ្វើឲ្យជនខិលខូចមួយចំនួនបន្លំក្លែងនិងចរាចរណ៍នៅលើទីផ្សារ ខណៈដែលខាងក្រុមហ៊ុនក៏ដូចជាខាងកម្លាំងមានសមត្ថកិច្ចកំពុងស្រាវជ្រាវរកជនដែលក្លែងបន្លំទាំងនោះ។ បាទ ម្យ៉ាងវិញទៀត សម្រាប់កម្លាំងមានសមត្ថកិច្ចដែលចាប់បាននិងបង្ក្រាប គឺក្រុមហ៊ុននឹងលើកទឹកចិត្តដោយផ្ដល់រង្វាន់ជូនចំនួន5ដុល្លារសម្រាប់ការចាប់បានមួយកេះ។ អូ បាទ បាទ អញ្ចឹងជាការលើកទឹកចិត្ត។ បាទ។